អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាកាន់តែល្បីហើយតារា TikTok សុខាសុខាឡើងមកភ្នំពេញនៅកោះពេជ្រក្នុងកម្មវិធីផលិតផលប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់តារា TikTok ដ៏ល្បីគឺសុខាសុខាដែលរូបគេគឺជាមនុស្សស្រីប៉ុន្តែតែងខ្លួនធ្វើជាមនុស្សប្រុសនិងមានអតច្ចរិយៈជាមនុស្សប្រុសថែមទៀត ពនតែទោះបីជាគាត់មានអតកិរិយ៍បែបនេះក្តីប៉ុន្តែពត្តជាទទួលបានការគ្រប់គ្រងជាច្រើនពីសំណាក់មហាជនមួយចំនួនហើយក៏មានមហាជនមួយចំនួនទៀតមិនពេញចិត្តជាមួយនឹងអិរិយាបថរបស់គាត់ផងដែរចំពោះសម្ដីសម្ដៅនិងកាយវិការដោយឡែកការពីរពនមានថ្ងៃមុននោះក៏មានការចាប់អារម្មណ៍ម្ដងទៀតដោយសុខាបានតែងខ្លួនគឺជាមនុស្សស្រីដែលមិនដដែលឃើញ គាត់ស្លៀកពាក់បែបនេះក៏ដូចជាតបតែងជាស្រីកាលពីមុនមកនោះដែរតាមរយៈលោកអឹមជីវាបានហៅសុខាមកធ្វើកម្មវិធីក្នុងផលិតផលមួយដោយឡែកថ្ងៃនេះផងដែរសុខាគឺពិតជាកាន់តែល្បីដោយមានការជួយជ្រោមជ្រែងពីលោកអឹមជីវាថែមទៀតសុខាក៏បានធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញដើម្បីចូលរួមក្នុងកម្មវិធីជាមួយនឹងសិល្បករជាច្រើនរួម នេះបយងតាមការបង្ហោះរបស់លោកអឹមជីវាបានសរសេរឲ្យដឹងថាសួស្ដីបងប្អូនសុខាមកដល់ភ្នំពេញហើយកំភ្លេងជួបជាមួយខ្ញុំបាទនឹងសុខាសុខារួមជាមួយនឹងសិល្បករជាច្រើនរូបទៀតនៅថ្ងៃទី18ជាមួយនឹងផលិតផល Jewel នៅភោជនីយដ្ឋាន We Friend កោះពេជ្រចាប់ពីវេលាម៉ោង3រសៀលតទៅសូមអរគុណ ចាគឺពិតជាកាន់តែល្បីមែនសុខាពីរតារាតិចតុងឥឡូវនេះខ្ល้ายទៅជាតារាដែលមានអ្នកស្គាល់ច្រើនពេលនេះសុខានឹងចូលរួមជាមួយនឹងសិល្បករជាច្រើនរូបទៀតនៅក្នុងកម្មវិធីមួយនៅក្នុងផោនជំនាន V Friend ចាហើយតេតងនឹងព័ត៌មាននេះដែរសូមបិញចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា